ខ្ញុំហ្វ្រីអាដាមស្មីតតតែអត់តរហូតទេនឹងអន្តិកិតដាក់ចូលក្នុងកាលវិភាគបង្រៀនលំអិតនេះហ្វ្រីគ្រឹះខ្លះសិនប៉ុន្តែចំពោះរ៉ូបឺតគីយាសាគីនឹងហ្វ្រីនឹងហ្វ្រីរហូតមកសភៅហើយលើសម៉ោងដោយសារទឹមឈប់ថតមិញលើខ្ញុំអានតthe abundance or scantiness of the supply to seem to depend up more upon the former or those to circumstance than upon the latter. Among the savage nation of hunter and fisher, every individual who is able to work is more or less employed in useful labor and endeavor to provide as well as he can the necessary and conveniences of life for himself or such of his family or tribe are either too old or too young or too infirm to go a hunting and fishing. When the job Susday Nun David Mil Mesa ភាពសម្បូរឬភាពខ្សត់ខ្សោយនៃការផ្គត់ផ្គង់នេះហាក់ចាំបាច់ហាក់ដូចជាពឹងអាស្រ័យទៅលើអាទី1ខ្លាំងជាងនៅក្នុងចំណោមកលតិសៈទាំងពីរនេះជាងអា1ចុងក្រោយអាទី1ហ្នឹងគឺជំនាញអាទី2ហ្នឹងគឺអាការប្រើប្រាស់ជំនាញនៅក្នុងចំណោមប្រជាជាតិអនរយជនជាប្រជាជាតិប្រមាញ់ហើយនឹងនេសាទរាល់បុគ្គលដែលអាចធ្វើការបានត្រូវប្រហែលជាត្រូវបានប្រើប្រាស់នៅក្នុងពលកម្មដែលចាំបាច់ហើយខំប្រឹងផ្គត់ផ្គង់ផ្ដល់តាមដែលខ្លួនអាចធ្វើទៅបាននៅរបស់ដែលចាំបាច់និងដែលសុខស្រួលរបស់ជីវិតឲ្យខ្លួនឯងក៏ដូចជាគ្រួសារខ្លួនឯងឬកុលសម្ព័ន្ធក៏ទាំងមនុស្សចាស់ទាំងកូនក្មេងដែលមិនអាចធ្វើការកើតឬទាំងមនុស្សដែលមានជំងឺរ៉ាំរ៉ៃមិនអាចចេញទៅប្រមាញ់ឬនេសាទកើត Such nation moreover are so miserably poor that from mere want they are frequently reduced or at least seeing themselves reduced to the necessity sometime of directly destroying and sometimes of abandoning their infants, their old people, and those afflicted with lingering disease to perish with hunger or to be devoured by wild beasts. ដូច្នេះហើយទោះយ៉ាងនេះក៏ដោយប្រជាជាតិទាំងឡាយមានក្រីក្រខ្លាំងមែនទែនដែលកើតចេញមកពីកង្វះខាតនោះពួកគេជារឿយៗត្រូវកាត់បន្ថយយ៉ាងហោចណាស់ត្រឹមគិតខ្លួនឯងគិតអំពីខ្លួនឯងពីភាពចាំបាច់ពេលខ្លះត្រូវបំផ្លាញដោយត្រង់ត្រង់ឬក៏ហើយថែមទាំងពេលខ្លះបោះបង់ចោលនៅកូនក្មេងមនុស្សចាស់ហ
ើយនឹងអ្នកដែលមានជំងឺរ៉ាំរ៉ៃຕົកឲ្យស្លាប់ដោយអត់ឃ្លានឬត្រូវហែកស៊ីដោយសត្វសាហាវ Among civilized and striving nation on the contrary those a great number of people do not labor at all many of whom consume the produce of ten times frequently or a hundred times more labor than the greater part of those who work yet the produce of the whole labor of the society is so great that all are often abundantly supplied at a workmen even on the lowest and poorest order if he is a fragile and industrial many enjoy a great share of the necessary and convenience of life then it is possible for any savage to acquire នៅក្នុងផ្ទុយទៅវិញនៅក្នុងចំណោមប្រជាជាតិដែលមានការដែលមានអរិយធម៌និងរីកចម្រុងចម្រើនជឿនលឿនទោះបីជាមានមនុស្សមួយចំនួនធំអត់ធ្វើការតរទេសោះភាគច្រើននៃមនុស្សទាំងនោះប្រើប្រាស់ផលិតផលសរុប10ដងជារឿយរឿយជារឿយរឿយរហូតដល់100ដងជាងលើសពីពលកម្មពីមនុស្សមួយចំណែកធំដែលធ្វើការទៅទៀតតែផលិតផលសរុបនៃពលកម្មទាំងមូលរបស់សង្គមនៅតែធំសម្បើមដែលទាំងអស់ជារឿយត្រូវរឿយត្រូវបានផ្គត់ផ្គង់យ៉ាងបបោហើយអ្នកធ្វើការសំបីតែវណ្ណៈដែលទាបបំផុតនិងក្របំផុតគាត់នៅតែបើសិនជាគាត់សន្សំសន្ចៃហើយនឹងឧស្សាហ៍នៅតែអាចទទួលបានចំណែកធំជាងនៃរបស់ចាំបាច់និងសុខស្រួលរបស់ជីវិតជាងការដែលអាចធ្វើទៅបានសម្រាប់សង្គមអនារយជនណាក៏ដោយទទួលបានអញ្ចឹងនេះខ្លឹមសារនេះខ្ញុំសម្រួលឲ្យសួរស្ដាប់ខ្ញុំបទាក់ខួរយើងពីមុនមកគឺអំពីពលកម្មប្រចាំឆ្នាំរបស់ប្រជាជាតិមួយមួយគឺកោះផែនដីទៅជាទំនិញយកគុតគង់ប្រជាជាតិសាច់រឿងថ្ងៃមុនប្រជាជាតិណាកោះផែនដីប្រជាជាតិនឹងរៀងរៀងខ្លួនយកមកគុតគង់ប្រជាជាតិនឹងរៀងរៀងខ្លួនប៉ុន្តែបើយើងកោះហត់គប់ដឹកពីប្រជាជាតិដទៃយកមកគុតគង់ប្រជាជាតិខ្លួនហើយផែនការនឹងជាប្រចាំឆ្នាំប្រចាំឆ្នាំប្រជាជាតិមួយមួយមានផែនដីមកផ្ទាំងម្នាក់មកផ្ទាំងម្នាក់ហើយមានប្រជាពលរដ្ឋម្នាក់មកក្រុមម្នាក់មកក្រុមរៀងរៀងខ្លួនអញ្ចឹងគាត់ប្រជាជាតិមកក្រុមមកក្រុមហ្នឹងគាត់ផែនដីរៀងរៀងខ្លួនហើយយកមកគត់គង់គ្នាពលមនុស្សមកក្រុមមកក្រុមហ្នឹងដកប្រជាជាតិគាត់ចោលគឺមនុស្សមកក្រុមមកក្រុមនៅមកក្រុមនឹងត្រូវការហូបត្រូវការប្រើប្រាស់អញ្ចឹងវាត្រូវការរស់និងប្រើអញ្ចឹងវាមានតែគឺនឹងតាមកត់តាមក្រុមនឹងធ្វើពលកម្មផែនដីទើបកោះយកមកប្រើអញ្ចឹងឥឡូវវាយុទ្ធមកឈុតម្សិលមិញចូលដល់ឈុតកោះបានច្រើនឬកោះបានតិចកោះយកមកគត់គង់គ្រប់ឬអត់គ្រប់កាលណាកោះបានច្រើនឬតិចកាលណាកោះបានច្រើនគឺកោបគឺកោបកោះបានខ្វះគឺខ្វះកោះបានលើសគឺបបោហើយបានចូលលោឈុតម្សិលមិញទៀត
គឺកោះបានគ្រប់ឬមិនគ្រប់នឹងអាស្រ័យទៅលើជំនាញបច្ចេកទេសហើយអាជំនាញបច្ចេកទេសវាកោះបានគឺកោះបានគ្រប់ហ่ะអញ្ចឹងអរគុណរទ្ធីអរគុណសក់អរគុណច្រើនអញ្ចឹងកោះបានគប់គប់ហ่ะប៉ុន្តែការកោះគប់ឬមិនគប់អាស្រ័យលើជំនាញកោះបានច្រើនឬតិចអាស្រ័យលើជំនាញអញ្ចឹងបើជំនាញខ្លាំងកោះបានច្រើនយើងជជែកគ្នាម្សិលមិញហើយហើយរាជាណាចក្រឬប្រទេសដែលកោះបានច្រើនគឺជប៉ុនកោះផែនដីបានច្រើនជាងគេចិនក៏កោះបានច្រើនដែរអាមេរិកកាំងក៏កោះបានច្រើនអាល្លឺម៉ង់ក៏កោះបានច្រើនអ៊ីស្រាអែលក៏កោះបានច្រើនហើយអញ្ចឹងយើងអរគុណក្លូតចន្ទរធីជាងសិតអរគុណអញ្ចឹងមានប្រជាជាតិកោះបានច្រើនដោយសារជំនាញរបស់ប្រជាជាតិហ្នឹងជំនាញហើយមានក៏មានប្រជាជាតិដែលមិនសូវកោះបានច្រើនដោយប្រជាជាតិហ្នឹងជំនាញតិចតួចអត់សូវជំនាញអញ្ចឹងឥឡូវយើងចូលដល់ឈុតថ្ងៃនេះឈុតលើកដោយអាដាមស្មីតលើកឧទាហរណ៍ពីអតីតមកសង្គមអនារយជននិងសង្គមអរិយធម៌ពីរសង្គមហ្នឹងយកមកធ្វើការធៀបគ្នាអង្កលនៅសង្គមបុរាណសង្គមអនារយជនគឺកម្រិតកោះហ្នឹងគឺកោះបានត្រឹមតែប្រមាញ់ត្រឹមតែនេសាទហើយយកមកចែកនេះហូបដោយខ្លួនឯងហូបដោយគ្រួសារខ្លួនឯងហូបដោយកលសម្ព័ន្ធខ្លួនឯងអាហ្នឹងប្រជាជាតិអនារយជនសម័យដើមសម័យបុរាណដែលអត់ទាន់មានបច្ចេកវិទ្យាបច្ចេកទេសកោះអញ្ចឹងមនុស្សកើតពីមនុស្សដើមមកពីស្វាហើយកើតជាមនុស្សយុគដំបូងគឺជាយុគអនារយជនអញ្ចឹងយើងឃើញកម្រិតកោះបានតិចប៉ុណ្ណឹងប៉ុន្តែដល់លើបច្ចេកទេសបច្ចេកវិទ្យាកាន់តែអ្នកហ្នឹងហូបខ្លះហូបអត់គ្រប់យើងຕົកសោកមែនទែនលំបាកកម្រិតត្រឹមតែរស់ខ្លះបខំចិត្តរស់តែខ្លួនឯងដល់រស់ត្រឹមតែខ្លួនឯងរហូតតទៅបោះបង់ក្មេងៗទូចទូចចាស់ជ្រុលឬក៏ក្មេងអ្នកដែលមានជំងឺរ៉ាំរ៉ៃទៅបោះបង់ចោលដាច់ពោះបោះចោលជំងឺសត្វហៃស៊ីបោះចោលអញ្ចឹងចង់ធៀបថាមនុស្សបុរាណអត់មានបច្ចេកវិទ្យាទេអត់មានបច្ចេកទេសទេអញ្ចឹងកោះបានតិចដល់ពេលមនុស្សសម័យលើមានបច្ចេកទេសមានបច្ចេកវិទ្យាកោះបានច្រើនអញ្ចឹងប្រជាជាតិនៅយុគសម័យយើងនេះយើងឃើញកោះទំនិញបានច្រើនណាស់យកមកផ្គត់ផ្គង់អញ្ចឹងងើបចេញជាទីក្រុងឡើងងើបចេញជាឡានម៉ូតូកកពេញឡើងអញ្ចឹងធ្វើឲ្យសង្គមបបោលឡើងដល់រហូតទៅរហូតមកអាដាមស្មីតចង់ថាអញ្ចឹងបច្ចេកទេសរីកចម្រើនឬមិនរីកសំខាន់គឺបច្ចេកទេសកើកោះបានច្រើនឬតិចបបោឬមិនបោគឺបច្ចេកទេសសំខាន់ហើយដល់ប៉និតទៅលើអបច្ចេកទេសទាំងទៀតអាដាមស្មីតរហូតឃើញពីរឿងទៀតអារឿងបច្ចេកទេសថ្ងៃមុនយើងនិយាយទៅលើការដែលប្រើផលផលិតសុស្ដីគាត់មានប្រពន្ធកូននេះអត់មានទេអាដាមស្មីតអត់យកប្រពន្ធទេ
ពួកអីគាត់អ្នកប្រាជ្ញច្រើនតែយកបបាក់ស្រីស្រីញ៉ៃញ៉ៃអញ្ចឹងទៅយកប៉ះចំស្រីញ៉ៃវេទនាអញ្ចឹងអាដាមស្មីតអត់មានប្រពន្ធទេរស់នៅមួយម៉ែនៅមួយម៉ែដល់ថ្ងៃស្លាប់ហ្មងអញ្ចឹងអចង់ថាទៅដល់ណាអោះមកវិញចង់ថាលើជំនាញប៉ុន្តែកាលណាមានជំនាញហើយយើងអត់ប្រើជំនាញអត់បានការពោលមានតែជំនាញហើយអត់ប្រើជំនាញអត់បានការដល់ដោយប្រជាជាតិខ្លះប្រជាជាតិពុករលួយអញ្ចឹងមានអត់ប្រើជំនាញហើយអញ្ចឹងទៅអាជំនាញហ្នឹងវាចេះតែប៉ុន្តែអត់បានការចេះហើយស្មើនឹងអត់បានការសូមអញ្ចឹងអាអាដាមស្មីតថាបើកើតបានជំនាញហើយប្រើជំនាញហ្នឹងហើយទៅកោះផែននៃបានបបោអញ្ចឹងការរីកចម្រើនមិនរីកចម្រើនអាស្រ័យទៅលើកលៈទេសៈ2ហ្នឹងម្សិលមិញគឺជំនាញហើយប្រើជំនាញអញ្ចឹងប្រជាជាតិមួយមួយជប់ក្រសួងអប់រំរបស់ខ្លួនក្រសួងអប់រំទៅជប់ក្បាលមនុស្សរបស់ប្រជាជាតិមកប្រទេសរៀងខ្លួនហើយឲ្យទៅជាមនុស្សជំនាញហើយយកចម្រើនជំនាញហ្នឹងកោះផែននៃឡើងសាច់រឿងម្សិលមិញគឺអញ្ចឹងឥឡូវវាចូលដល់សាច់រឿងថ្ងៃនេះគឺអាដាមស្មីតពិនិត្យទៅលើកលៈទេសៈប្រើជំនាញនិងមិនប្រើជំនាញទៀតមានន័យថារុញចូលមកកលៈកាន់តែជ្រៅទៀតកាន់តែល្អិតជាងមុនជ្រៅជាងមុនទៀតគឺថាលើមានជំនាញអត់ប្រើជំនាញវាមានអត់ប្រើទាំងអស់ហើយវាប្រើខ្លះអញ្ចឹងដោយអាដាមស្មីតធ្វើការប្រៀបធៀបរវាងអ្នកដែលត្រូវប្រើនៅក្នុងពលកម្មមានប្រយោជន៍និងពលអ្នកដែលមិនត្រូវគេប្រើនៅប្រជាជាតិគាត់នៅតែឲ្យតម្លៃទៅលើអា2ហ្នឹងទោះបីអត់ប្រើក៏ដោយគាត់ឲ្យតម្លៃនៅតែលើជំនាញដដែលដោយសាររឿងគាត់សង្កេតឃើញចេះគាត់សង្កេតឃើញប្រជាជាតិខ្លះអត្រាអ្នកអត់ការងារធ្វើច្រើនដែលគេមិនប្រើប្រាស់ច្រើនប៉ុន្តែដល់ប្រជាជាតិនឹងមានជំនាញអញ្ចឹងផលិតផលសរុបច្រើនអ្នកខ្លះអាចយកមកប្រើដល់10ដងដល់រាប់រយដងអ្នកអត់ការងារធ្វើនឹងក៏រស់ដែរក៏រស់ហើយចិញ្ចឹមបានហើយប្រើប្រាស់10ដងរហូតដល់100ដងលើសពីចំណោមប្រជាជាតិអនារយជនដែលខ្សោយខ្សោយទៅទៀតអញ្ចឹងប្រជាជាតិអនារយជនដែលអត់មានជំនាញសម័យដើមហើយបើធៀបដល់យុគយើងសម័យឥឡូវយើងមានការរីកចម្រើនខាងវិទ្យាសាស្ត្របច្ចេកវិទ្យាជំនាញនៅតែចិញ្ចឹមមនុស្សមករស់មកប្រទេសហើយនៅតែអ្នកដែលរស់ដែលអត់ធ្វើការងារហ្នឹងនៅតែចិញ្ចឹមបានលើសជាងប្រជាជាតិកាលអត់ទាន់មានជំនាញយុគដើមទៅទៀតហើយផលិតផលសរុបអាចប្រើបានលើស10ដងទៅ100ដងទៅទៀតអញ្ចឹងបានយើងឃើញកលេចមកនៅពេញកម្ពុជាគួរសារខ្លះអ្នកខ្លះអត់ទៅធ្វើការប៉ុន្តែមានអ្នកទៅធ្វើការយកមកចិញ្ចឹមហើយយើងឃើញរោងចក្រមួយមួយចេញពីរោងចក្រទំនិញទាំងលៀនទាំងតោនទាំងតោនចេញមកហើយយកមកផ្គត់ផ្គង់រាប់លានមាត់បានដោយសារអញ្ចឹងណាបញ្ជាតែម៉ាស៊ីនមនុស្សម្នាក់បញ្ជាម៉ាស៊ីនមួយខ្ជិះផលិតផលបានរាប់លានរាប់តោនអញ្ចឹង
អំណាចរបស់បច្ចេកវិទ្យាអំណាចរបស់បច្ចេកទេសអាចផលិតផលកោះផែននៃបានច្រើនជាងមុនសរុបអាដាមស្មីតសង្កត់ទៅលើជំនាញអញ្ចឹងខ្ញុំនិយាយតែប៉ុណ្ណឹងហើយខ្ញុំប្រញាប់ថតទៀតគៀកម៉ោងដែរអញ្ចឹងខ្ញុំសូមលាប៉ុណ្ណឹងបាយបាយហើយសូមជួយ share គ្នាផងហើយចូលមើល website kuitv.com ហើយមាននៅក្នុង Facebook ហ្នឹងឯងអាហ្នឹងខ្ញុំខនផ្សាយបន្តបន្តហើយខ្ញុំ convert ចូលទៅក្នុង website ខ្ញុំហើយសភើ Adam Smith ទៅមុខទីទៀតខ្ញុំនឹងបង្រៀនដាក់ក្នុងកាលវិភាគបង្រៀនលម្អិតតែសម្រាប់សភើ Donna Oh Robert Kiyosaki ខ្ញុំ free ឲ្យពេញមួយសភើហ្មងអញ្ចឹងខ្ញុំសូមប៉ុណ្ណឹងប្រជាជាតិខ្មែរក្រហេតុអីអូសបោហេតុអីក៏ក្រដីខ្មែរល្អមែនទែនល្អជាងដីអ៊ីស្រាអែលហើយអីដីជប៉ុនទៀតប៉ុនខ្មែរក្របញ្ហាគឺជំនាញហ្នឹងហ្មងរឿងជំនាញដីជប៉ុនអន់ដីអ៊ីស្រាអែលអន់ដីខ្សាច់ដីភ្នំហើយគេជុបប្រទេសគេអស្ចារ្យហើយខ្មែរយើងដីអស្ចារ្យគឺមកពីរឿងជំនាញវិបត្តិជំនាញអញ្ចឹងខ្ញុំសរុបមកគឺប៉ុណ្ណឹងបាយបាយ